ចំពោះប្រព័ន្ធនៃសន្តសុខេណវាកេមិនអន្តរតាបេសន្តាកំពុងដែងលួងរើលួងរួយឲ្យក៏ជាសងរមែងមិនឃើញនៅសុបិនដល់អាក្រាន់កែងទួញឯវាមានទីកន្លោពេលទាំងបរិណ្ឌោតែប្រកបដោយកូនទាំងឡាយមានយ៉ាងនេះជាតាមករណីយមត្ថកុសលេនៃយានតានសន្តាំបតាំងអភិសម័យចាងកែងឯណាដែលព្រះអរិយាបានត្រានដឹងនៅកតាសន្តិសតដ៏ងំរងវាគឺប្រណិព្វានកែងនោះគឺក៏លបនអ្នកជ្រាបនិងប្រយោជន៍គាត់ធ្វើសង្កោឲ្យចូលចិត្តឲ្យចូលចាងក៏លបនដោយ
ទាំងឡាយរមែងມັນមកកាន់កែបតៃយាសាងកើតណាມັນកើតក្នុងកោទៀតឡើយ